បាយខំបាយខំឲ្យចងដៃយេបានមកបត់គេ ចែកដើមចែកតួ ណាចងដៃចងដៃឲ្យចងជើងពុកម៉ែបងប្អូនអើយបាទគេអាណិតយាយយាយអាណិតអីចេះស្រឡាញ់គ្នាថែរក្សាគ្នាណា បាទ អឺខំរ៉ូស៊ី បាទ អីបងឲ្យបាទសូមគោរពអនុញ្ញាតបងកាយជម្រាបសួរដល់ពុកម៉ែបងប្អូនលោកតាលោកយាយជាទីគោរពជាទីស្រឡាញ់រាប់អានថ្ងៃនេះខ្ញុំបាទជាងហុកបានអឺមកឡើងគេអដ្ឋានជូនដល់អឺប្អូនចិននិងអឺប្អូនស្រីក្លឹងបាទក្នុងការដែលរៀបចំសាងសង់រួចរាល់ជាស្ថាពរបាទ ហើយថ្ងៃនេះផងដែរក៏ជាថ្ងៃអឺបកគលផ្ទះបាទយ៉ាងស្រស់ស្អាតជូនគាត់បាទពុកម៉ែបងប្អូនឃើញនេះណាឡើងស្អាតហ្មងបងប្អូនចិនរៀបចំមើលចាក់អឺមានបុកនេះទេបុកគ្រឹះទេ បាទ បុកតែថ្លៃបុកគ្រឹះទៀតជាងហុកបាទអូមើលនេះពុកម៉ែបងប្អូនឡើងតលាយបាទគាត់អឺជាងណាក់គាត់ចេះចាត់ចែងណាពុកម៉ែបងប្អូនហើយខ្សែភ្លើងនៅតែធ្វើអញ្ចឹងអត់ទាន់ហើយទេ គាត់ធ្វើឲ្យ អញ្ចឹងហ៎បាទនេះពុកម៉ែបងប្អូនមើលគាត់ចេះដាក់ចាត់ចែងណាបាទហើយនេះទៀតគឺគាត់ចាក់សាបមើលនេះពុកម៉ែបងប្អូនមើលឡើងភ្លឹងប៉ុណ្ណេះគាត់បានដេកអូអានេះស្អីគេ អានេះយើងដាក់កន្លែងដាំបាយពីលើមកចានឆ្នាំងយើងដាក់ក្នុងនេះ អូចេះឃើញទេជាងសំណង់ណាពុកម៉ែបងប្អូនឃើញទេឲ្យធ្វើអីធ្វើนุ่ងអញ្ចឹងណានេះមើលនេះឥឡូវអែមដាក់ចានឆ្នាំងលើនេះ បាទបាទទេចានអាហ្នឹងដាំបាយកន្លែងដាំបាយហើយ ដាំបាយ យើងទៅចានឆ្នាំងយើងលើហើយយើងដាក់ក្នុងនេះ នៅក្នុងនឹងហ្មង បាទ យ៉ាចេះគិតទៀត អានេះគេហៅដូចទូណាប៉ុន្តែដូចទៀបពេក ទៀបតែខ្ញុំតបានទៅយកអត់ផ្ទះបងដូររៀបថែម អូត្រូវរៀបតាមរៀបបានប្រហែលឡើង ទៅធ្វើប្រហើយបងឯងថាថ្ងៃហ្នឹងឡើងផ្ទះថ្ងៃហ្នឹងសុំមុនខ្ញុំទុកសិនទៅ ទុកចិនទៅយ៉ា បាទ ចេះទុកដាក់បាទមើលនេះឡើង បាទ ស្អាតរបស់គេគេចាក់មកឡើងអែមមើលនេះលេងប្រពេកប្របាច់ប្រប៉ោចដូចនៅលើកមុនទៀតហើយពុកម៉ែបងប្អូននេះ លេងលិចទឹកទៀតហើយ លេងលិចទឹកទៀតហើយគាត់រៀបឡើងស្អាតតែម្ដងណាបាទហូរទឹកលូទៅណោះអានេះអីនេះចង់ថាបើមានសំងយើងនេះនេះ បាទ យើងវាយចោលអីរៀបសារថ្មី បាទ បានទេ បានតាំងតែចាំមើលខ្ញុំរកលុយបានខ្ញុំធ្វើថ្មីទិញអត់ ហ្នឹងហើយ យើង យើងរៀ រៀ បឲ្យវា បថ្មី មាំហ្មងណាឲ្យ បាទ ស្អាតហ្មងទៅ បាទ កុំឲ្យនៅអញ្ចឹងទៀតបាទពុកម៉ែបងប្អូន បាទ ស្អាតមែនតើបាទអែមណាស់ហើយឥឡូវនេះយាយយាយម៉ែម៉ែតិចទៀតនឹងមកប្រពកិច្ចក្នុងការរៀបចំអឺឡើងគេអដ្ឋានជូនគាត់បាទហើយខ្ញុំពិតជាសប្បាយចិត្តរំភើបនៃអ្វីដែលអឺបានផ្ទះមួយខ្នងនេះណាពុកម៉ែបងប្អូនហើយអាមើលរៀបអត់ចេះមើលទៅតំណងណា បាទ បាទដាក់មកអាអានេះអីយើងអាចមាននេះអាស្អីអា សយោ សយោនេះ បាទ យើងរកអាអាចាស់ចាស់ បាទ កាត់វាឲ្យគ្របវាចេះ គ្របដាក់សូកយកក្រោមអញ្ចឹង អឺសូបពីក្រោមនេះមក ហើយបាញ់វាជាប់ បាញ់វាឲ្យជាប់ដឹងធ្វើអីទេដល់ ទៅទុកទប់ទឹកហូរ អឺហ្នឹងហើយ បាទ ទឹកទឹកហូរឲ្យវាហូរទៅនោះហ្មង បាទបាទ ភាសាអីយើងមានដបូនេះ បាទ ទៀតចឹងណា មានដំបូល កាលណាវាហូរ ហូរ ពីលើ មកពេល មក ហ្នឹងវាតក់ចុះតាម បើមិនចង់អញ្ចឹងទេយើងប៉ុន្តែវាវះអាក្រក់មើលអញ្ចឹងណា បាទវះម៉ាក់វះកាត់ទេវះបើវះមិនស្រួលលិចចូលក្នុងផ្ទះ ហ្នឹងហើយ បាទយើងធ្វើមិនស្រួលលិចចូលក្នុងផ្ទះ ហ្នឹងហើយឥឡូវមានតែដោះអានេះចេញនេះដាក់សាំងដាក់សាំងអាស័យក៏បានដែរគីបសាំងអាស័យ បាទហ្នឹងខ្ញុំកំពុងដោះអញ្ចឹងដែរតែបាទបងដូរថាមិនបាច់ដោះទេ ហ្នឹងហើយបើ មកតែនេះ បើបានអានេះ បាទដាក់តយោហ្នឹង បានដាក់សយោមកហ្នឹងហើយ ដាក់ ដាក់សយោមកឲ្យវាទៅដល់ក្រួយ បាទ ហ្មងអូអែមប្រហើយហើយខាងនោះបើខាងនោះបើយើងដាក់បានក៏ដាក់ទៅ បាទ ហើយខាងនោះមិនបាច់ទេ មកទេអាហ្នឹងមានអីនៅខាងក្រៅហ្នឹង ហ្នឹងហើយអានោះវាហូរទៅក្រៅណា បាទវាហូរទៅ បាទវាហូរទៅនោះហើយឲ្យវាហូរ បាទ ហើយចាក់ចាក់សាបហ្នឹងមានឲ្យហូរទៅក្រួយទេ ហូរទៅហូរទៅអស់បង អញ្ចឹង បាទ ប្រយ័ត្នចាក់ហើយមកដកនៅកណ្ដាល អត់ហើយអត់មានដកទេ អ្នកដេក ខ្ញុំបាញ់ទឹកហើយ ទៅណាទៀតមួយទៀតហ៎តែថ្ងៃលឹងឡើងផ្ទះឲ្យទៅធ្វើការហ៎ ដឹងនេះទីមតោទៅលើថាធ្វើការធ្វើការប្រើវាដែរ អញ្ចឹងអូទៅធ្វើការហើយដល់ឲ្យដេកដេកក្រុមនឹងអញ្ចឹងណា ចា បាទហើយធ្វើក្រែធ្វើអីដេកទៅ បាទធ្វើក្រេទៅបងបាទ នឹងហើយឲ្យដេកក្រោមនឹង បាទ ទៅអីអែមបាត់ហើយនេះគេហ៎ឡើងចិត្តអស់លេង បាទ ឈឹងអស់ហើយមានអីទៀតតោះយើងចាប់ផ្ដើមឡើងចាប់ផ្ដើមឡើងធ្វើកម្មវិធីរបស់យើងបាទបាទតោះឡើងលើម៉ែម៉ែថ្ងៃហ្នឹងដូចបានប្រហែលអ្នកសោះហ្នឹងវាសួរយេអើយ នៅប្រហែលអ្នក នៅតែប្រហែលអ្នកអីបើកបើកភ្លើងមកឲ្យភ្លឺបើកភ្លើងឲ្យភ្លឺហើយណាម្ចាស់សម័យខ្លួនពីរអ្នកប្តីប្រពន្ធឡើងមកហើយកូនអីឡើងមកហ៎អូនឡើងមកកូនឡើងមកអឺភ្លឺតែងគេណានេះមានអីទៀតបាទ បាទខ្ញុំនៅនេះតា នោះទៅអង្គុយនោះប្តីប្រពន្ធបាទទៅទៅចូលនោះទៅចូលនោះបាទ ថ្ងៃនេះអង្គុយចិត្តអាចារ្យបន្តិចណាកុំថាអីថាវ៉ាន់ណាតាអាចារ្យយេស្មាតោពុកម៉ែបងប្អូនមិនមែនថាហៅអាណាតាមពិតគេហៅតាអាចារ្យលោកតាអាចារ្យហើយថៃឥឡូវឥឡូវសួរបន្តិចសិនមូលហេតុអីបានគេហៅតាអាចារ្យ គេថាថាអាចារ្យគេថាថាធម្មអាចារ្យដឹកនាំពំនេះពំយួរជូនពុទ្ធបរិស័ទដើម្បីដើរផ្លូវល្អ យ៉ាងមិនមែនថាអាតទេណា ថាអា អា ទេ នេះមានរើជាងយើទេមែន មែនអាតទេណាបាទកុំឲ្យភ័ន្តច្រឡំថាអេហៅតាអាចារ្យមិនក៏ហៅអាអញ្ចឹងបាទតាមកំពិតគឺមិនវិញមិនមិនមិនតាមបញ្ជាក់ម្ដងទៀតមើល ធម្មអាចារ្យ តាអាចារ្យធម្មអាចារ្យតា ដឹកនាំ ពុទ្ធបរិស័ទដើរផ្លូវល្អ ដើរផ្លូវល្អបាទកុំឲ្យឃើញ38ចាក់39មកមកតាអាចារ្យបាទឯកក្លឹងបាទ បាទបាទអញ្ចឹងថ្ងៃនេះគេថាថ្ងៃនេះថ្ងៃជាពលាល្អភូមិបកបធនីស្ដេចក្រុងបលីនតាចាស់ស្រុកប្រមុខម្ចាស់ដីលោកបីបាច់ថែរក្សាទីកន្លែងនេះបងអូនចិត្តនិងបងអូន ឯកក្លឹង ឯខ្លាំងលោកបានរៀបចំឡើងគេអឋានថ្មីហើយដូច្នេះសូមគោរពនៅអញ្ជើញដល់ពពុទ្ធទេវតាលោកបីបាច់ថែរក្សានៅក្នុងភូមិ5ភូមិព្រែកខ្សាយខស្រុកពីមរខេត្តព្រៃវែងលោកបានទទួលដឹងទទួលឮថ្ងៃនេះក៏ក្មួយប្រុសក្មួយស្រីបានរៀបចំឡើងគេអឋានថ្មីប្របចង់ប្អូនហុកនិងប្អូនឆយដើម្បីជាអ្នកគាំទ្រណាគេថាអ្នកគាំទ្រនេះជួយសាងសង់នៅ គេហដ្ឋាននេះហើយដូច្នេះថ្ងៃនេះក៏សូមគោរពនៅអញ្ជើញដល់លោកតាម្ចាស់ស្រុកប្រមុខម្ចាស់ដីលោកបីបាច់ថែរក្សានៅក្នុងភូមិ5ឃុំព្រែកសាយខនេះលោកបានមកវិសាភោជនីអាហារមានបាយសសឡឆ្ងាញ់ជូនដល់លោកលោកបានមានទាំងសុពុតអៅសៅស្វ័យមលូស្លាចនេះក៏សូមគោរពនៅអញ្ជើញមកវិសារួចហើយក៏ងាកក្រោយឲ្យផលសពសារិកាម្ចាស់គេហដ្ឋានលោកបានតិចតិជុំ ចម្រុងចម្រើនរត់ទទួលទានមានបានទីឯទៅត្រូវមកវិមុខសូមឲ្យរំលងត្រូវមកវិម្ដងសូមឲ្យរលាយបាបប្រគ្រោះទាំងឡាយសូមអហោសកម្មចាប់ពីពេលនេះម៉ោងនេះថ្ងៃនេះតរៀងទៅបានម្ដងហើយម្ដងទៀតកំណត់ទីដល់ថ្ងៃនេះថ្ងៃនេះថ្ងៃជាពលាបាននឹកសូមគោរពណៃជួយមកទទួលដឹងទទួលនឹងថ្ងៃនេះកូនប្រុសកូនស្រីបានរៀបចំឡើងគេហដ្ឋាថ្មី លោកមកវិសាពុជនីហាមានបាយសសឡឆ្ងាញ់ជូនដល់លោកមកបានទទួលហើយពងាកក្រោយឲ្យបសពសាធិការកូនប្រុសកូនស្រីបានតិចតិជុំចម្រុងចម្រើនរត់ទទួលទានមានបានវាឯងក៏ត្រូវមកវិមុខសូមឲ្យរំលងក៏ត្រូវមកវិខ្នងសូមឲ្យរលាយបាបប្រគ្រោះទាំងឡាយសូមអហោតកម្មចាប់ពីពេលនេះម៉ោងនេះថ្ងៃនេះតរៀងទៅបាទគម្រប់2ដងគម្រប់3ដងថ្ងៃនេះ ថ្ងៃជាពលាល្អភូមិកបថនីស្ដេចក្រុងបលីនតាចាស់ស្រុកប្រមុខម្ចាស់ដីល្បីបាច់ថែរក្សាទីកន្លែងនេះភូមិ5ភូមិព្រៃសាយ អូយាយ ពីមរខេត្តវែងលោកមកពិសាអូជានេះអាហារហើយកបើកផ្លូវបើកររាំងក្របចាំងឲ្យចដូនតាញាតិកាទាំង7សដានទាំងខាងឆ្វេងទាំងខាងស្ដាំមកពិសាពុជនីអាហារពិសារួចហើយងាកក្រោយឲ្យបសពសារិកា ដល់កូនប្រុសកូនស្រីបានតិចតិជុំចម្រុងចម្រើនរត់ទទួលទានមានបានទៅត្រូវមកវិមុខសូមឲ្យរំលងទៅត្រូវមកវិខ្នងសូមឲ្យរលាយបាបគ្រោះទាំងឡាយសូមអហោតកម្មចាប់ពីពេលនេះម៉ោងនេះថ្ងៃនេះតរៀងទៅបាទគម្រប់3ដងជូនដល់ម្ចាស់ទឹកម្ចាស់ដីថ្ងៃនេះអូន បងអូនទាំងពីរលោកបានរៀបចំឡើងគេអឋានថ្មីសូមគោរពនៅអញ្ជើញមកញាតិកាទាំង7សដានលោកបាក់បែកចែកឋានទៅកាន់លោកខាងមុខហើយនោះថ្ងៃនេះបងអូនលោកបាន ឡើងគេហដ្ឋានថ្មីរៀបចំបាយស្ពកសឡស្ពកមានទាំងសពុតអៅសៅស្បៃមានទាំងមលូស្លាជូនដល់លោកលោកបាន ទាំងខាងឆ្វេងទាំងខាងស្ដាំទាំងប្អូនប្រុសខាងប្អូនស្រីសូមគោរពនៅអញ្ជើញមកវិសាភោជនីអាហារវិសាភោជនីអាហារហើយគង់ឲ្យក្រោយឲ្យផលសពសាធិការដល់ប្អូនប្រុសប្អូនស្រីបានតិចតិជុំ រងទទួលទានមានបាននេះឯងទៅត្រូវមកវិមុខសូមឲ្យរំលងទៅត្រូវមកវិខ្នងសូមឲ្យរលាយបាបប្រគ្រោះទាំងឡាយ សូមអហោតកម្មចាប់ពីពេលនេះថ្ងៃនេះតរៀងទៅបានម្ដងហើយម្ដងទៀតគម្រប់2ដងថ្ងៃនេះថ្ងៃជាពលាបានលើកដៃអទិតានជូនដល់ជាដូនជាតាកងម៉ាប៉ាប៉ែអ៊ីអឹមសឹមចៃចឹកទ្រីហៀពូកៅដែលបាននិច្ចកម្មទៅ100ជាន់ប្រព័ន្ធតំណប្តីនោះលោកបានទទួលដឹងទៅថ្ងៃដែរបងអូនប្រុសបងអូនស្រីបានរៀបចំឡើងផ្ទះថ្មីហើយដូច្នេះសូមគោរពនៅអញ្ជើញជាដូនជាតាញាតិកាទាំង7សដានដែលលោកបាក់បែកចែកឋានទៅកាន់លោកខាងមុខឯនោះ បើវិសាពុជនីអាហារវិសាពុជនីអាហាររួចឲ្យងាកក្រោយឲ្យពពសពសារិកា ដល់ម្ចាស់គេហដ្ឋានលោកបានតិចតិជុំចម្រុងចម្រើនដល់ទទួលទានមានបានទីអាចទៅត្រូវមកពីមុខសូមឲ្យរំលងក៏ត្រូវមកពីខ្នងសូមឲ្យរលាយបាបគ្រោះទាំងឡាយសូមអហោតកម្មចាប់ពីពេលនេះម៉ោងនេះថ្ងៃនេះតរៀងទៅបាទគម្រប់2ដងគម្រប់3ដងថ្ងៃនេះថ្ងៃជាវេលាបានលើកដៃអទិតានជូនដល់ជាដូនជាតាកងម៉ាប៉ាប៉េអ៊ីអឹមសំចៃចឹកទ្រីហៀគូកៅដែលបានលិចកម្មទៅ100ជាន់1000តំណប្តីនោះសូមគោរពដល់ជូនបើវិសាពុជនីអាហារលោកបានទទួលដឹងទទួលឮថាកុំឲ្យធ្វើអីអ៊ូអ៊ូអអមានលោកយាយលោកតាមកនៅពេញគេហដ្ឋានថ្ងៃនេះលោកបានទទួលដឹងទទួលឮថាថ្ងៃនេះឡើងគេហដ្ឋានថ្មីជួយ មកវិសាពុជនីអាហារហើយដូច្នេះសូមគោរពនិងជួយមកវិសាពុជនីអាហារទាំងខាងឆ្វេងទាំងខាងស្ដាំខាងបងប្រុសខាងប្អូនស្រីមកវិសាពុជនីអាហារវិសាពុជនីអាហារហើយគងាកក្រោយឲ្យបងសពសាធិការដល់បងប្រុសប្អូនស្រីបានកូនប្រុសកូនស្រីបានតិចតិជុំជំរងចម្រើនរទទួលទានមានបានទីឯតែត្រូវមកពីមុខសូមឲ្យរំលងក៏ត្រូវមកពីខ្នងសូមឲ្យរលាយបាបគ្រោះទាំងឡាយសូមអហោតកម្មចាប់ពីពេលនេះមកនេះថ្ងៃនេះតរៀងទៅកុំលោកទេខានេះញ៉ាប្រកបកសន្ធោព្រះនិគមរប្រកសបោព្រះសមណកោដំបរមពុទ្ធោព្រះមេតាយោពោធិសត្វត្រៃព្រមចាំព្រះធម៌ជ្រើជ្រើបវរល្អព្រេក្រៃ84000សំខាន់នេះនៃបបប្រជាត្រីទីសេរាល់អង្គព្រមចាំប្រសំប្រសើរសើទ្រពជាបុត្រព្រះពុទ្ធលក្ខតរហាប្រសើរបំផុតខ្ញុំសូមលំអត់កាយវាចាចិត្តដោយដៃជាខ្ញុំលើកខាត់បង្គំព្រះត្រៃរតនាសូមបងចាត់បងសត្វត្រីលាទុកសោទាវិញ្ញាទៅវត្តព្រះពុទ្ធមន្តបតោព្រះព្រះអង្គពុទ្ធជាយនៅក្នុងពលងាចអង្គអាយកុំចាយកំចាត់អន្តរាយចេញឆ្ងាយមិនពិតយើងមានជោគជ័យមកគួរស្រីសេរីមិនពិតផលិតដល់ចិត្តត្រាស់សាមកគ្រាបីសាច់មានរដ្ឋអំណាចខកខ្លាចចេស្តានៃព្រះពុទ្ធមន្តសោពន់ខ្លាយក្រាអោក្រាសេសាបង្គំមន្តជាព្រះរតនត្រ័យបាទខ្លាខ្លាយកាខ្លាយអត់ដំនោះទេផងឡងអិនព្រំទេវតាតូចត្រង់ត្រង់អាសរានេះកនពីភពកំប៉ុនកន្ធប់បៃណបាក់សាពួកព្រាបៃសាច់មានរដ្ឋអំណាចក៏ខ្លាចចេស្តានៃព្រះពុទ្ធមន្តសោភ័ណ្ឌខ្លាយខ្លាអោប្រាប់សេសាបង្គំវន្ទាព្រះរតនត្រ័យមានរដ្ឋខាងខ្លាយខាស្លៃអត់ដំនោះទេវតាកឡងអិនព្រំទេវតាតូចធំក្រុងអាសូរានេះកនពីភពកំប៉ុនកន្ធប់បៃណបាក់សាពួកព្រាបៃសាច់មានរដ្ឋអំណាចក៏ខ្លាចចេស្តានៃព្រះពុទ្ធមន្តតែបេសោពគុយារាសម្មាសម្ពុទ្ធប្រតាភិវញ្ចសមហាដេជោបញ្ចពុទ្ធាមានមីឧមពុទ្ធាមនេះធម្មាយមនីសង្ឃាយមនីអូមហាគ្រោះជោគគ្រោះចំគ្រោះខែគ្រោះឆ្នាំគ្រោះលក្ខណៈគ្រោះសាកដៅគ្រោះដេកគ្រោះដាវគ្រោះឈរគ្រោះក្រុយគ្រោះកើតពីទឹកគ្រោះកើតពីដីគ្រោះកើតពីនំចំណីឲ្យវិនិសន្តិអសេសតោអេតិបេសោភគវិរហសម្មាសម្ពុទ្ធោបរមិតាភិវញ្ចសមហាដេជោបញ្ចពុទ្ធាមានមីឧមពុទ្ធាមនី ក៏មានយមនេះសង្ឃាយមនេះសារពេចហនហនបពុតមានបនប្រាងអំឡោកបោកឲ្យអញទៅគ្រូប្រាងងាប់ពីងពីងឈប់ពីងឈប់ចាំសពនាមនាពីងមកប្រាឯពីងមកមានគ្នាទៅគ្រូប្រាងអញងាប់ពីងអវិនិសន្តិអសេសតោអេតិបេសោភគវិរហសម្មាសម្ពុទ្ធោបរមិតានុភាវានចាសមហាដេជោបញ្ចពុទ្ធិរមានមិឧមពុទ្ធិមនីធម្មយមនីសង្ឃាយមនីសារពេចហនហនប្រពន្ធមានបនព្រះអង្គកំឡោកមកឲ្យអញទៅគ្រូប្រើអីរងាប់ពីងពីងឈប់ពីងឈប់ចាំងសពនាមនេះពីងមកអ្នកឯងពីងមកពីនឹងវាទៅគ្រូប្រើអញឲ្យរងាប់ពីងឲ្យវិនិសន្តិអសេសតោតយន្តោពោធិយាមូលេសាសានាងនន្តវតិណោអេហ្វាងហ្វាងបច្ចយោហោនចយ៉ាងហិចមង្គលេអបរាជិតបាឡាំងកេសីសេបោករេសេខេសាពុទ្ធានាងអាកេបតោមោតតមៈកាត់តាំងសំណាងកលៀងសុខភាពតាំងកហត់តាំងសុខណោសុខមហតតោតតិយត្រាំប្រាំចារីសុខតៈកណាងកាយកម្មងវាចាកម្មងបតៈកណាងបតៈកណាងមโนកម្មងបណ្ឌិធីតេបតៈកណាបតៈកណានិកាត្វាបរិផនតតេបតៈហេណៃសុខចម្រើន អាឡៃ អើគ្រូភ្លេងលេខបត់ចង់ដែរ លេងណា អត់ភ្លេងទៀតនៅនេះរោភ្លេងវាមិនបានបើរោភ្លេងបានតោះដាក់ភ្លេងឲ្យមកបត់ តើដៃចាស់ផ្ទះឲ្យជាប់ បាទជាប់ព្រលឹង ជាប់ បាទព្រលឹងព្រលឹងកុំឲ្យទៅស៊ូព្រលឹងបានហើយ ដល់ហើយក្រាបមក បាទធូបតបធូប ទៀតគេថាបើគេបោះកុំដល់ទៅហោះចងដៃចងដៃដាក់ដៃលើកដៃអត់ បាយខំបាយខំឲ្យចងដៃយេបានមកបត់គេ ចែកដើមចែកទូ ណាចងដៃចងដៃឲ្យចងជើងពុកម៉ែបងប្អូនអើយបាទគេអាណិតយូរយូរគេអាណិតដល់បងប្អូនខ្លាំងបាទដាក់មើល វិញ បាទ បោះបំដល់បើគេបើកុំតាមបើគេហាមគុំទៅចេញពលមនុស្សតាមមិនទាន់ទៅណាទៅតាមម៉ែឪ ដៃឲ្យជាក់ ស្រុកយើងសបាយបាយយើងល្អល្អយើង សាធុសាធុសាធុ បើគេបោះបំដល់បើគេបើកុំតាមបើគេហាមគុំទៅមានចេញពលមនុស្សតាមមិនទាន់ទៅណាទៅតាមម៉ែឪចាស់ព្រឹតចាស់ព្រានចាស់ពេលនេះចាស់តែយើងមិនដឹងឲ្យគូទៅសើទាំងអស់នេះគ្រប់គ្រាន់ដល់ទាន់ទៅណាទៅតាមម៉ែទៅ តានេះ មកអើយមកបើគេបកកុំដល់បើគេបើកុំតាមបើគេហាមកុំទៅមានជើងតាមតាមកូនចៅ ស៊ីមានបាន បាទ ស្រុកយើងសបាយបាយយើងល្អសម្លយើងឆ្ងាញ់មកស្រុកយើងវិញមកអើយ មកវើយបាទថ្ងៃនេះពុកម៉ែបងប្អូនអើយជាថ្ងៃជោគថ្ងៃជ័យសិរីសួស្តីជ័យមង្គលបាទក្នុងឱកាសឡើងគេហដ្ឋានថ្មី បាទក្នុងនាមខ្ញុំតំណាងឲ្យម្ចាស់ជំនួយគឺអ្នកមីងសុផាបាទដែលជាម្ចាស់ជំនួយ បានជួយសាងសង់ផ្ទះជូនដល់គ្រួសារប្អូនក្លឹងនិងប្អូនចិនបាទហើយថ្ងៃនេះខ្ញុំបាទក៏បានប្រារព្ធពិធីឡើងគេហដ្ឋាននេះហើយឥឡូវនេះក៏ចូលពេលវេលាគូចដៃដើម្បីសិរីសួស្តីក្នុងការឡើងគេហដ្ឋានថ្មីអញ្ចឹងណា បាទ បាទអញ្ចឹងខ្ញុំសូមគូចដៃបន្ថែម100000រៀលបាទពុកម៉ែបងប្អូននៅទៀតគ្រឿងក្រៅដែលត្រូវបញ្ជាប់មានផ្ទះបាយគ្រឿងផ្ទះបាយមានគ្រឿងឧបភោគបរិភោគជាច្រើនទៀតពុកម៉ែបងប្អូនថែម100000នេះទុកសម្រាប់គេហៅថាចំណងដៃណា បាទ បាទដើម្បីឲ្យភ្ជាប់និស្ស័យបន្ថែមទៀតបាទហើយអញ្ចឹងហើយខ្ញុំសូមឲ្យពរអ្នកទាំងពីរគឺប្អូនក្លឹងរួមទាំងប្អូនស្រីចិនណាអើប្អូនស្រីចិនអើប្អូនស្រីក្លឹងរួមទាំងប្អូនប្រុសក្លឹងអើចិនបាទបាទជាប់មាត់ហើយពុកម៉ែបងប្អូនហើយថ្ងៃនេះមិនដឹងអាចារ្យអីទេបាទដោយសារថ្ងៃនេះបានអាចារ្យមួយដែរគាត់មកកាត់មុខកាត់មាត់អាចារ្យហុកបាទអញ្ចឹងហើយឡើងផ្ទះចាប់ពីថ្ងៃនេះតទៅណាហើយចេះស្រឡាញ់គ្នាថែរក្សាគ្នា បាទ ណា បាទ ខំរ៉ូស៊ី បាទ អីបងឲ្យពោ បាទ ដាក់ចុះដោះឡើង បាទ រ៉ូស៊ីឲ្យកាក់កបមានបានតិចតិជុំដូចទឹកអប់ពងជ័យសូមឲ្យឈ្នះអស់មាសត្រូវណា បាទ ប្រពន្ធខឹងប្តីលោម បាទ ប្តីខឹងប្រពន្ធលោមណា បាទ គុំប្តីខឹងប្រពន្ធប្រឆេះឮដែរគុំប្រពន្ធខឹងប្តីប្រឆេះណា បាទ តែឆេះទៅគឺផ្ទះហ្នឹងក៏លាយដែរ បាទ គុំថាផ្ទះអញ្ជាងសង្កសីណា បាទ អញ្ជាងខ្មោក៏ទៅដែរ បាទ តែខឹងគ្នាទៅវិញទៅមករ៉ូស៊ីក៏លេងបានដែរដោយសារអីការមានកំហឹងការឈ្លោះប្រកែកគ្នាធ្វើឲ្យយើងអាប់មង្គលអាប់រិស័យក្នុងការរ៉ូស៊ីចង់ចេញដំណើរទៅណារ៉ូស៊ីគេហៅថាឲ្យរលូនណា បាទ ស្រាប់តែមិនបានរលូនដោយសារតែមានការខឹងសម្បាគ្នាអាឡ័យតែឈរនៅផ្ទះឆ្លោះគ្នាជេរបចោគ្នាដល់អញ្ចឹងអាការទៅចេញទៅរ៉ូស៊ីហ្នឹងក៏គេហៅថារាំងស្ទះ អាត់ខានទាំង អាខានទាំងអស់គ្នាដល់អញ្ចឹងលុយក៏មិនបានចូលផ្ទះក៏គ្មានក្តីសុខគ្រួសារក៏មិនមានក្តីសុខឆ្លោះគ្នាទៀតយល់យល់ទេ បាទ អញ្ចឹងហើយត្រូវតែគេហៅថាចេះអធិស្ឋានគ្នាដោយសារអីយើងជាប្តីយើងជាប្រពន្ធហើយមិនអញ្ចឹងគេហៅថាឈាមជ័រតែមួយហើយកុំគិតថាអូប្រពន្ធសាច់អ្នកដតីប្តីសាច់អ្នកដតីកុំគិតណា បាទ ដោយសារអីយើងមានកូនមានចៅជាមួយគ្នា បាទ ជាសាច់ឈាមជាមួយគ្នាកាន់ដៃជាមួយគ្នាដល់ចាស់ព្រឹតចាស់ព្រេងដល់រហូតចូលក្តាមមឈូសរៀងរៀងខ្លួន បាទ យល់ទេ បាទ បាទប៉ុន្តែអ្វីដែលយើងឲ្យមុននឹងយើងចូលក្តាមមឈូសរៀងរៀងខ្លួនយើងត្រូវតែមានគំរូមួយដើម្បីឲ្យកូនចៅចំនួនក្រោយរបស់យើងធ្វើជាគំរូដែលរបស់យើងជាម្ដាយជាឪពុកជាជីដូនជាជីតា បាទ បើយើងអត់មានគំរូល្អអត់មានសេចក្តីព្យាយាមតស៊ូអត់ធ្មត់អាគំរូនោះកូនចៅរបស់យើងគេហៅថាពាក្យចាស់គេថាខ្ជិលចង្អុស បាទ ដែលមិនមិនធ្វើអីធ្វើឲ្យតែគ្រួសារមិនរីកចម្រើនដល់អញ្ចឹងកូនយើងឆ្លោះគ្នាយើងឆ្លោះគ្នាជេរបតិចផ្ដាសាគ្នាទៅវិញទៅមកប្តីប្រពន្ធកូនគាត់ឈរមើលដល់គាត់ឈរមើលគាត់មើលគំរូដល់អាក្រក់របស់យើងគាត់ធ្វើតាមយល់ទេ ហើយការរីកចម្រើនរបស់កូនចៅរបស់យើងក៏អត់មានបានដូចអ្វីដែលយើងចង់បានដែរតើតែយើងផ្ដើមចេញពីយើងជាម្ដាយជាឪពុកជាជីដូនជាជីតាដែលធ្វើជាគំរូដល់កូនចៅយើងយល់ទេហើយខំប្រឹងរកស៊ីមិនថាថ្ងៃនេះយើងក្រមិនប្រកាសថាថ្ងៃស្អែកយើងនៅតែក្រទេយល់ទេ បាទ ឲ្យតែយើងប្រឹងឲ្យតែយើងខំឲ្យតែយើងថែរក្សាគ្នាឲ្យតែយើងព្យាយាមអត់ធ្មត់ក្នុងការចង់បានចង់មាន បាទ អាមហិច្ឆតានោះឲ្យធ្វើឲ្យយើងនឹងដល់គោលដៅប៉ុន្តែអាចង់បានចង់មានកុំឲ្យធ្វើឲ្យអ្នកដទៃឈឺចាប់ដោយសារយើងយល់ទេចង់បានចង់មានដោយចេញពីកម្លាំងរបស់យើងដោយចេញពីញើសឈាមរបស់យើងយើងខំធ្វើដោយអឺបេះដូងរបស់យើងដោយសច្ចៈរបស់យើងកុំធ្វើដោយទុច្ចរិត បាទ ទុច្ចរិតមានន័យថាម៉េចធ្វើអំពើមិនល្អធ្វើអំពើមិនមិនគប្បីជាមួយសង្គមចង់បានរបស់គេធ្វើជារបស់ទ្រព្យរបស់យើងដោយឲ្យគេឈឺចាប់ បាទ ដូចជាលួចដូចជាកុហកបោកប្រាស់ទេ បាទ ធ្វើឲ្យគេសើឈឺចាប់ហើយ បាទ ពេលដែលយើងរកស៊ីដោយអឺសច្ចៈរបស់យើងកម្លាំងរបស់យើងបេះដូងរបស់យើងញើសឈាមរបស់យើងបើយើងមានក៏មិនសយុទ្ធដែរ បាទ យល់ទេ បាទ ដល់អញ្ចឹងបេះដូងរបស់យើងយើងធ្វើមិនឲ្យធ្វើមិនកូនចៅចំនួនក្រោយរបស់យើងគាត់បានដឹងគាត់បានឃើញនៅទង្វើរបស់យើងទោះបីម៉ែឪគាត់និយាយណានៅក្នុងចិត្តគាត់ថាម៉ែឪខ្ញុំក្រមែនប៉ុន្តែម៉ែឪខ្ញុំល្អម៉ែឪខ្ញុំធ្វើទង្វើចេះកូនចៅគាត់ធ្វើតាមហើយ បាទ ប៉ុន្តែទោះបីក្រយ៉ាងណាម៉ែឪខ្ញុំនៅតែខំប្រឹងកុំឲ្យថាអូយើងខំមិនខំប្រឹងបានលុយតាដូចថាទៅរកបាន5ថ្ងៃបាន20 20ម៉ឺន បាទ ស្រាប់តែទៅយកទៅចាយវាយទៅដើរលេងហឺហាទៅអឺលេងលបែងលេងអីចឹងទៅអស់ទៅបានយើងទៅរកទៀតចឹងហើយធ្វើឲ្យយើងក្រធ្វើឲ្យយើងលំបាកហើយអាពេលដែលយើងលំបាកនៅផ្ទះលំបាកនៅផ្ទះដែលបាក់បែកលហែកលហួតនោះមិនដែរពិបាកដែរ បាទ បាទឃើញទេមូលហេតុអីដែលយើងអត់លុយធ្វើដោយសារតែយើងអត់មានសមត្ថភាពអញ្ចឹងណាបាទអញ្ចឹងហើយឥឡូវនេះយើងបានម្ចាស់ជំនួយគឺអ្នកមីងសុផាដែលរស់នៅទឹកដីប្រទេសបារាំងដែលគាត់មានឧបនិស្ស័យជាមួយប្អូនចិនរួមទាំងប្អូនក្លឹងបាទដែលមិនមែនជាសាច់ឈាមមិនមែនជាបងប្អូនមិនមែនជាកូនចៅរបស់គាត់បាទមិនដែលស្គាល់សោះមិនដែលជួបសោះហេតុផលអីដែលគាត់ជួយដល់ប្អូនទាំងពីរ ដោយសារតែមានឧបនិស្ស័យដោយសារតែមានក្តីស្រឡាញ់ក្តីមេត្តាក្តីអាណិតក្តីអាសូរចិត្តជាព្រះចិត្តជាធម៌ចិត្តជាបុណ្យបានគាត់បេះពីមាត់ពង្រត់ពីកដែលអ្វីដែលគាត់យកកវិការដែលគេហៅថាអឺសម្ភារៈនិយមរបស់ពួកគាត់ក្តីសុខរបស់ពួកគាត់មកធ្វើសាងសង់ផ្ទះនេះជូនដល់ប្អូនណា បាទ បាទដោយសារតែមានឧបនិស្ស័យហើយដល់អញ្ចឹងហើយយើងធ្វើមិនគុំឲ្យតែគេហៅថា អ្នកម្ចាស់ជំនួយគាត់អន់ចិត្តអាអន់សពន់ចិត្តក្នុងការដែលគាត់បានជួយយើងហើយអញ្ចឹងណា បាទ ទោះបីជាមិនមានក៏ដោយទោះបីជាមិនអស្ចារ្យក៏ដោយប៉ុន្តែយើងធ្វើមិនកុំឲ្យយើងពិបាកកូនចៅយើងដែលយើងខំបង្កើតមកហើយយើងខំបង្កើតគាត់មកហើយយើងឲ្យគាត់លំបាកដោយសារយើងឲ្យគាត់ហូបឃ្លីអត់ហូបឃ្លានដោយសារយើង បាទ អត់មានសម្ភារៈនិយមអត់មានរបស់របរដោយកូនគេអ្នកមាន បាទ ដល់អញ្ចឹងគាត់តូចចិត្តអត់ដូចប្អូនទាំងពីរអញ្ចឹងប្អូនក៏កូនកព្រាប្អូនក៏កូនកព្រាមិនអញ្ចឹង បាទ តូចចិត្តអីនៅពេលដែលម៉ែឪអត់មានអីឲ្យប្អូនទាំងពីរសោះរស់នៅពឹងពាក់នៅកម្លាំងខ្លួនឯងអារម្មណ៍មិនតូចចិត្តទេ តូច ចិត្តណាស់បង បាទបាទអញ្ចឹងត្រូវតែខំប្រឹងកុំឲ្យគ្នាកូនកូនរបស់យើងនេះដែលគាត់ចេញពីឈាមជ័ររបស់យើងចេញមកយើងខំបង្កើតគាត់មកហើយអញ្ចឹងណា បាទ កុំឲ្យគាត់លំបាកតាមយើង បាទ កុំឲ្យគាត់អត់ដោយសារយើងអញ្ចឹងហើយយើងខំប្រឹងណែនាំគាត់យើងជាចង្កូតយើងជានាវាដែលអឺកាច់ចង្កូតដែលជាកន្លែងមួយដែលនាំគាត់ទៅកន្លែងល្អល្អៗនៅអ្វីដែលយើងជាម្ដាយជាឪពុកណា បាទ បាទហើយអញ្ចឹងថ្ងៃនេះឡើងផ្ទះអញ្ចឹងហើយមិនមែនថាអូមកបានឡើងផ្ទះឲ្យមកបដិបដៅអីទេណា បាទ គ្រាន់តែចង់ណែនាំ បាទ គឺពួកម៉ែបងប្អូនគឺជាងហុកតែងតែមានអារម្មណ៍ថាអាណិតពួកគាត់ដោយសារតែមានការជួយសង្គ្រោះនៃជីវភាពរបស់ពួកគាត់តាមការចង្អុលបង្ហាញពីអ្នកមីងសុផាដែលគាត់មានទឹកចិត្តមេត្តាអាណិតអាសូរបាទហើយខ្ញុំនៅមានរឿងមួយទៀតដើម្បីឲ្យពួកគាត់ដឹងប៉ុន្តែអត់សុំលាក់សិនប៉ុន្តែថ្ងៃនេះចងដៃគូដៃគាត់គឺណែនាំគាត់ឲ្យគាត់ដឹងឲ្យគាត់បានជ្រាបកុំឲ្យគាត់តិចបងណែនាំអញ្ចឹងខឹងបងอ่ะ អត់ខឹងទេបង ខឹងទេ អត់ទេ ហ្នឹងហើយមិនណែនាំដោយសេចក្តីអាក្រក់ទេណែនាំដោយសេចក្តីល្អណែនាំដោយទង្វើល្អបាទអ្វីដែលពួកគាត់ដូចថាពេលខ្លះពួកគាត់គេហៅថានិយាយស្មាតោគឺងងឹតងងុលមើលមិនឃើញផ្លូវដើរបាទប៉ុន្តែយើងចង្អុលបង្ហាញអាចគាត់នឹងឃើញពន្លឺបានខ្លះខ្លះ បាននៅអ្វីដែលយើងចង្អុលបង្ហាញជូនដល់ពួកគាត់បាទបើគាត់ចេះបានឃើញពន្លឺហើយគាត់មិនមែននៅត្រាំត្រៃអឺរស់នៅក្នុងគំនរបាក់បែកផ្ទះអឺពុកផុយនោះទេអញ្ចឹងហើយថ្ងៃនេះមានឱកាសល្អគោណែនាំណា បាទ យកទទួលយកបាទកន្លែងណាមិនល្អលុបចោលកុំខឹងណា បាទ បាទតិចគុំបងអា អរគុណទេខ្ញុំអរគុណបង បា ច្រើន ទ បាន ហ្នឹងហើយអញ្ចឹងឥឡូវថ្ងៃនេះឲ្យពោម្ដងទៀតថ្ងៃនេះថ្ងៃជោគថ្ងៃជ័យវេលាល្អជាថ្ងៃឡើងគេហដ្ឋានថ្មីសូមឲ្យសេរីសួស្តីសូមឲ្យដាក់ចុះដោះឡើងរកស៊ីទទួលទានមានបានកុំឲ្យឈឺស្កាត់ក្នុងក្រុមគ្រួសារសូមឲ្យតិចតិជុំដូចទឹកអប់ពងជ័យចាប់ពីពេលនេះតរៀងទៅហើយក៏ឡើងផ្ទះហើយកុំយកកូនមួយទៀតណា បាទ ទៅយកមកទៀតដល់ធ្ងន់ក កូនខ្ចីមកតិចច្រឡំតាអឺឯងណាសង្កត់ផ្ទះសង្កត់អីហ្នឹងគ្រប់ប៉ាន់ណាកុំហៅសង្កត់ផ្ទះ បាទ សង្កត់តែពីរនាក់បានហើយមានកូនមានចៅអីហ្នឹងឥឡូវយាយយាយក៏គាត់ជួយឡើងសង្កត់ដែរមិនបាច់ឲ្យសង្កត់ក្នុងផ្លូវនោះទេណា បាទ សង្កត់សង្កត់ស្រាប់ដល់មួយខែក្រោយបងអើយអូនឃ្លៀមមកជូងើវងកក កុំអាងបានផ្ទះថ្មីហើយស្រាប់តែបានចង់បានកូនបានចៅថែមមកទៀតឲ្យបានច្រើនណាគុំ5ហើយហ៎ 5 5ហើយបាទអញ្ចឹង គុំសកត់ផ្ទះរបៀបនោះណា បាទ បាទអរគុណមែនតើអញ្ចឹងអឺអឺការចងដៃគូចដៃគុំអឺចាប់ជាស្ថាពរនៅអ្វីដែលខ្ញុំបាទជាងហុកនេះទទួលការពឹងពាក់ពីអ្នកមីងសុផាដែលជាម្ចាស់ជំនួយ ដែលរស់នៅប្រទេសបារាំងដែលមានចិត្តបុណ្យចិត្តធម៌ចិត្តព្រះ ចិត្តមេត្តាករុណាអាណិតអាសូរដល់ជនរួមជាតិខ្មែររបស់យើងទោះបីជាពួកគាត់ទាំងពីរមិនមែនជាឈាមជ័ររបស់អ្នកមីងសុផាមិនមែនជាកូនមិនមែនជាក្មួយមិនមែនជាចៅរបស់អ្នកមីងសុផាតែបេះដូងអ្នកមីងសុផាមានចិត្តមេត្តាករុណាអាណិតអាសូរជនរួមជាតិខ្មែររបស់យើងសុកចិត្តបេះពីមាត់ពង្រត់ពីកដើម្បីឲ្យខ្ញុំបាទជាងហុកនេះចាត់ចែងសាងសង់ការអឺផ្ទះជូនដល់ពួកគាត់ឲ្យរួចចាក់ទុកផុតភ័យនៃអ្វីដែលគាត់ពួកគាត់អឺជួបទុក្ខលំបាក ក្នុងការរស់នៅដោយមានអឺការអឺផ្ទះពុកផុយបាទមិនហ៊ានឈានជើងទៀតពុកម៉ែបងប្អូនរកកន្លែងជ្រកពុំបានពេលមេឃភ្លៀងបាទមិនដឹងថាពួកគាត់ពិបាកចិត្តអឺតូចចិត្តប៉ុណ្ណានៅការរស់នៅរបស់ពួកគាត់បាទអញ្ចឹងហើយកូនអ្នកមីងសុផានេះចាត់តាចាត់ចែងឲ្យខ្ញុំបាទជាងហុកនេះសាងសង់ផ្ទះជូនដល់គាត់ពួកគាត់ចឹងហើយនៅវគ្គបន្តទៀតក្នុងការដែលខ្ញុំនឹងធ្វើកម្មវិធីបន្តទៀតឲ្យពួកគាត់អឺដឹងថាកម្មវិធីនោះគឺជាកម្មវិធីអ្វីបាទអញ្ចឹងសូមពុកម៉ែបងប្អូនលោកតាលោកយាយចាំទទួលទស្សនាបន្តនៅវគ្គបន្តជាមួយខ្ញុំបាទជាងហុកបាទបាទ បាទ អឺយកវែងកូនយកស៊ីមានបានជាជុំមកទៅណា បាទសាធុសាធុ ដើមយើងអត់ឥឡូវយើងមានហើយ បាទ យើងបែកហើយដល់ ទៅ បាទ បាទ